ចាប់បាត់ខណៈនេះអាល្លឺម៉ង់ប្រកាសអស់អាវុធផ្ដាល់ឲ្យអ៊ុយក្រែនទៀតហើយបើយោងតាមសារព័ត៌មានស្ពុតនិករបស់រុស្ស៊ីបានឲ្យដឹងថារដ្ឋមន្ត្រីការពារជាតិអាល្លឺម៉ង់ Christine Lambrecht បានយាយការពិធីថ្ងៃអង្គារថាកងកម្លាំងប្រដាប់អាវុធអាល្លឺម៉ង់កំពុងអស់អាវុធផ្គត់ផ្គង់ដល់អ៊ុយក្រែនទៀតហើយក៏ប៉ុន្តែទីក្រុងគីវនៅតែអាចពឹងផ្អែកលើជំនួយផ្សេងៗរបស់ទីក្រុងបែកឡាំងបាននាពេលអនាគតរដ្ឋមន្ត្រីការពារជាតិអាល្លឺម៉ង់បាននិយាយប្រាប់ទីភ្នាក់ងារសារព័ត៌មាន DPA របស់ប្រទេសអាល្លឺម៉ង់ថាពេលនេះយើងមិនអាចបញ្ជូនអាវុធជាច្រើនចេញពីឃ្លាំងរបស់កងកម្លាំងប្រដាប់អាវុធរបស់យើង ផ្ដាល់ទៅរដ្ឋាភិបាលទីក្រុងគីវបានទីទេចំណែកសមាជិកអ៊ុយក្រែនគឺលោកអូលេស៊ីរ៉ានីស្កូដែលត្រូវបានជួលដំណឹងរួចហើយផងដែរអំពីសមត្ថភាពមានកំណត់របស់កងកម្លាំងប្រដាប់អាវុធរបស់អាល្លឺម៉ង់ប៉ុន្តែទីក្រុងបែកឡាំងនៅតែអាចគ្រប់គ្រងជំនួយមួយចំនួនដល់រដ្ឋាភិបាលទីក្រុងគីវនាពេលអនាគតការពីដើមខែនេះ ក្រសួងកិច្ចការសេដ្ឋកិច្ចអាល្លឺម៉ង់បានប្រកាសថាអ៊ុយក្រែនអាចក្លាយជាប្រទេសនាំចូលអាវុធធំទី2របស់អាល្លឺម៉ង់បន្ទាប់ពីទីក្រុងបែកឡាំងបានអនុម័តការនាំចេញអាវុធមានតម្លៃរហូតដល់ទៅ564លានដុល្លារទៅកាន់ប្រទេសអ៊ុយក្រែននៅក្នុងរយៈពេល6ខែដំបូងនៃឆ្នាំ2022បាទរាជពូអត្តបទព័ត៌មានខ្លីនេះសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបទព័ត៌មានមួយទៀតដែលទាក់ទងទៅនឹង ប្រទេសពីទៀតចរចាចូលសមាជិកសហភាពអឺរ៉ុបដោយសារឥទ្ធិពលរបស់រុស្ស៊ីសហភាពអឺរ៉ុបកាលពីថ្ងៃអង្គារបានចាប់ផ្ដើមការចរចាចូលជាសមាជិករបស់ប្រទេសបាល់កង់ចំនួន2គឺប្រទេសអាល់បានីនិងម៉ាសេដូនីខាងជើងបន្ទាប់ពីការកើនឡើងក្តីបារម្ភនៅក្នុងប្រទេសទាំងនោះពាក់ព័ន្ធនឹងឥទ្ធិពលរបស់រុស្ស៊ីក្នុងសង្គ្រាមលើអ៊ុយក្រែនប្រធានគណៈកម្មការអឺរ៉ុបលោកស្រីយូសាឡាវ៉ុន ដឹលីយ៉ិនបានព័ត៌មានអំពីចំណាត់ការនេះថាជាពេលវេលាប្រវត្តិសាស្រ្តខណៈលោកស្រីបាននិយាយទៅកាន់នាយករដ្ឋមន្ត្រីទាំងពីរថាអ្នកនឹងប្រជាជនរបស់អ្នកបានខិតខំយ៉ាងខ្លាំងដើម្បីមកទីនេះចូលរួមជាមួយនឹងសហភាពអឺរ៉ុបកន្លងមកប្រទេសម៉ាសេដូនីខាងជើងធ្លាប់បានដាក់ពាក្យសុំចូលជាសមាជិកសហភាពអឺរ៉ុបក្នុងឆ្នាំ2009ខណៈអាល់បានីបានធ្វើដូចគ្នាក្នុងឆ្នាំ2015ហើយសមាជិកសហភាពអឺរ៉ុបបានយល់ព្រម ដើម្បីចាប់ផ្ដើមការចរចាជាមួយនឹងប្រទេសបាល់កង់ទាំងពីរនៅឆ្នាំ2020ក៏ប៉ុន្តែប្រទេសទាំងពីរបានបរាជ័យក្នុងការចូលជាសមាជិកសហភាពអឺរ៉ុបបន្ទាប់ពីប្រទេសប៊ុលការីបានប្រឆាំងនឹងការចូលជាសមាជិករបស់ម៉ាសេដូនីខាងជើងការប្រឆាំងរបស់ប៊ុលការីគឺដោយសារតែការប្រព្រឹត្តរបស់ ម៉ាសេដូនីខាងជើងឬជនជាតិភាគតិចប៊ុលការីក្នុងប្រទេសទីបំផុតភាគីទាំងពីរបានចាប់ផ្ដើមចរចាបន្ទាប់ពីម៉ាសេដូនីខាងជើងបានទទួលយកកិច្ចព្រមព្រៀងរបស់ក្រុមប្រឹក្សាពិបាលដែលមានគោលបំណងដោះស្រាយជម្លោះជាមួយនឹងប៊ុលការីក្នុងខែនេះតែទោះជាយ៉ាងណាអ្នកសង្កេតការណ៍បាននិយាយថាប្រទេសទាំងពីរក៏ត្រូវតែខិតខំប្រឹងប្រែងដើម្បីបំពេញតាមស្តង់ដារនយោបាយសេដ្ឋកិច្ចតុលាការ និងស្តង់ដារដទៃទៀតដែលទាមទារសម្រាប់សមាជិកសហភាពអឺរ៉ុបក៏ប៉ុន្តែក៏អាចចំណាយពេលច្រើនឆ្នាំផងដែរគូបញ្ជាក់ថាការចរចាជាសមាជិកសហភាពអឺរ៉ុបរបស់ប្រទេសទាំងពីរកើតឡើងបន្ទាប់ពីអ៊ុយក្រែននិងប្រទេសមុលដាវីត្រូវបានផ្ដល់ឋានៈជាបេក្ខជនសមាជិកសហភាពអឺរ៉ុបក្នុងខែមិថុនាក្រោយរុស្ស៊ីចូលលុកលុយទីក្រុងគីវចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ